លោកព្រាបសុវត្ថិជាកម្ពុជាដារាចម្រៀងខ្មែរល្បីឈ្មោះជាង20ឆ្នាំមកហើយដែលលោកបានសាងកេរ្តិ៍ឈ្មោះបោះសម្លេងក្នុងផលិតកម្មហងមាសតាំងពីឆ្នាំ1965មកម្លេះលោកព្រាបសុវត្ថិកើតនៅថ្ងៃទី23ខែឧសភាឆ្នាំ1969ទីកន្លែងដែលលោកកើតគឺនៅស្រុកសង្កែខេត្តបាត់ដំបងលោកមានឈ្មោះហៅក្រៅថាស្នាយលោកមានឈ្មោះក្រៅបែបនេះដោយសារតែលោកបានកើតនៅក្រុមដើមស្នាយហើយស្រុកកំណើតម្តាយរបស់លោកគឺនៅស្រុកកោះធំខេត្តកណ្
1977ហើយម្ដាយរបស់លោកធ្វើស្រែនិងរែកដីនៅព្រំប្រទល់វៀតណាមរីឯរូបលោកផ្ទាល់បានរស់នៅក្នុងមណ្ឌលក្មេងៗចំពោះប្រវត្តិនៃការសិក្សាលោកព្រៀបសុវត្ថិបានប្រឡងជាប់បាក់ឌុបនៅក្នុងឆ្នាំ1991បន្ទាប់មកប្រឡងជាប់ចូលរៀននៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចជីវិតក្នុងរបបប៉ុលពតម្ដាយរបស់លោកត្រូវបានប៉ុលពតជំនះទៅខេត្តបាត់ដំបងគឺទៅស្រុកសង្កែនៅពេលគ្រប់ខែកំណើតម្ដាយរបស់លោកបានបង្កើតលោកនៅក្រមដំស្នាយហេតុដូច្នេះហើយទើបគាត់មានឈ្មោះថាស្នាយបន្ទាប់ពីផ្ដល់កំណើតបានមួយយប់ម្ដាយរបស់លោកក៏បានបន្តដំណើរទៅមុខទៀតដោយពេលខ្លះម្ដាយរបស់លោកគឺខ្វះទឹកដោះឲ្យលោកបៅដូចនេះគាត់ក៏បានសុំទឹកដោះគេឲ្យកូនគាត់បៅដើម្បីទៅត្រពាំងខ្នាស្រុកកំពង់ធំដោយធ្វើដំណើរ3យប់ទើបទៅដល់គោលដៅនៅឆ្នាំ1977ដល់ឆ្នាំ1979ម្ដាយរបស់លោករស់នៅទីនោះដោយរែកដីនិងធ្វើស្រែឆ្ងាយឆ្ងាយពីផ្ទះខណៈរូបលោករស់នៅក្នុងមណ្ឌលកុមារជីវិតក្រោយរបបប៉ុលពតគឺក្នុងឆ្នាំ1982ម្ដាយនិងកូនសម្រេចចិត្តមករស់នៅទីក្រុងភ្នំពេញដោយសំទុកអ្នកផ្សេងជីពេលមកដល់ភ្នំពេញទាំងពីរអ្នកម្ដាយនិងកូនដើរតាមចិញ្ចើមថ្នល់យប់ត្រង់ណាគេងត្រង់ហ្នឹងគេងតាមសម្ចាប់ផ្ទះគេនិងធ្វើជាអ្នកសុំទានគេនៅឆ្នាំ1982មករបបដំបូងម្ដាយរបស់លោកបានចូលធ្វើជាទាហាននៅក្នុងអគ្គស្នងការនយោបាយហើយបានរៀនផ្នែកបរិខារហិរញ្ញវត្ថុហើយមកដល់សប្ដាហ៍ថ្ងៃនេះគាត់បានធ្វើជាហិរញ្ញិកនៅឆ្នាំ1992លោកព្រៀបសុវត្ថិបានចូលធ្វើជាទាហាននៅអគ្គស្នងការនយោបាយនៅក្នុងវិស័យចម្រៀងនៅក្នុងឆ្នាំ1990លោកបានចាប់ផ្ដើមច្រៀងដំបូងមកអស់ប្រហែល10បទហើយច្រៀងជាមួយកញ្ញាទូចស្រីនិច2បទក្នុងឆ្នាំ1992មុនពេលចូលធ្វើជាទាហានលោកបានច្រៀងនៅក្នុងកម្មវិធីជប់លៀងមួយពេលនោះភ្ញៀវពេញចិត្តសម្លេងរបស់លោកក៏អញ្ជើញលោកឲ្យច្រៀងតាមភោជនីយដ្ឋានពេលយប់និងធ្វើការនៅពេលថ្ងៃនៅឆ្នាំ1994លោកបានចូលច្រៀងដោយបទដំបូងរបស់លោកដែលលោកបានច្រៀងគឺបទខ្សែជីវិតនិងបទរហែកបេះដូងក្នុងឆ្នាំ1997លោកបានចូលច្រៀងនៅក្នុងព្រឹត្តិការណ៍ហងមាសរហូតមកដល់សពថ្ងៃនេះសូមអរគុណសម្រាប់ការទស្សនាប្រសិនបើមានកំហុសឆ្គងសូមផ្ដល់មតិកែលម្អនៅខាងក្រោមវីដេអូសូមអរគុណសូមជម្រាបលា